អត់មាន Bluetooth ប្រភេទបាសសេរីមុនមុនណាអញ្ចឹងយើងមានដុំ Bluetooth នេះមួយស្រួលនេះដូចដូចគាត់ចាក់អញ្ចឹងណាចាក់អញ្ចឹងឥឡូវខ្ញុំកំពុងចាប់ Bluetooth ហើយឥឡូវចាប់ចាប់ខាងណាមកអាហ្នឹងបាសហ្នឹងបាសយើងប្រើ ampli ចេះដូចសេរីមុនណាហើយមានតែឌុយឌុយចាប់ជាមួយនេះយើងថែមឲ្យតែអានេះមួយយើងថែមអានេះមួយអញ្ចឹងឥឡូវខ្ញុំដកអានេះមើលអត់លឺទេលឺអញ្ចឹងដល់ពេលយើងដឹកវិញលឺធម្មតាឃើញឥឡូវខ្ញុំបើកសលេងឃើញឃើញឥឡូវយើងប្រើ Bluetooth ស្រួលដល់ពេលយើងមានអាហ្នឹងយកបាច់អឺ connect ដូចជាប្រើខ្សែអាហ្នឹងទៀតទេយើងប្រើតែដុំ Bluetooth នេះចេញពី pre មួយមកហើយយើងប្រើ connect ទូរស័ព្ទមកយើងអាចកាន់ទូរស័ព្ទយើងមកច្រៀងទៅណាទៅនេះក៏បានដែរអញ្ចឹងណាអញ្ចឹងស្រួលហើយដុំតូចហ្នឹងយើងជួយបានច្រើនមែនទេហើយបានឆ្ងាយចន្លោះពី30ទៅ50ម៉ែត្របានឆ្ងាយមែនទេអញ្ចឹងបងប្អូនមានមួយល្អសម្រាប់អ្នកដែលមានបាសសេរីមុនមុនអញ្ចឹងណាហ្នឹងល្អមែនទេហើយចែកជាថ្មីទៀតអញ្ចឹងបងប្អូនត្រូវការកុំភ្លេចណាណាប្រអប់មានមួយសេតហ្នឹងគឺយើងមានអាដុំនេះមួយនេះដុំនេះមួយហើយយើងថែមនេះអាឌុយនេះមួយទៀតសម្រាប់អ្នកដែលអត់មានឌុយនឹងតទៅប៉ះឬក៏ភ្លីអញ្ចឹងណាអញ្ចឹងយើងលេងប្រើខ្សែញ៉ៃៗទៀតហើយប្រើតែដុំនេះមួយបានហើយអញ្ចឹងបងប្អូនចង់ដឹងព័ត៌មានបែបអាច chat ចូល page ឬក៏ call មកសួរខ្ញុំបានណាអរគុណច្រើន។